ចាសសួស្តីបងប្អូនជួបគ្នានៅវីដេអូថ្មីមួយទៀតហើយថ្ងៃនេះខ្ញុំមានមុខម្ហូបមួយចង់បង្ហាញបងប្អូនពីរបៀបធ្វើជ្រក់ប៉េងប៉ោះចាសជ្រក់ប៉េងប៉ោះនេះយើងមានដូចជាប៉េងប៉ោះស្រស់ស្រស់ល្អទៀតណាបងប្អូនហើយសណ្តែកបណ្ដុះមើមការ៉ុតត្រសក់អង្ករអង្ករនេះគឺយើងយកទៅលីងដើម្បីយកមកបុកដាក់ជាមួយជ្រក់ប៉េងប៉ោះយើងខ្ទឹមសខ្ទឹមក្រហមម្ទេសទឹកត្រីប៊ីចេងហើយនឹងស្ករចាឥឡូវមុនដំបូងនេះមុននឹងចាប់ផ្ដើមធ្វើសូមបងប្អូនជួយ like channel នេះខ្ញុំម្នាក់មួយម្នាក់មួយផងណាចាសូមអរគុណតែឥឡូវយើងចាប់ផ្ដើមលាងប៉េងប៉ោះលាងដែកដុសឲ្យស្អាតហើយបន្ទាប់មកយើងចាក់ចាឥឡូវយើងចាប់ដាក់លាងប៉េងប៉ោះឲ្យស្អាតលាងសណ្ដែកបណ្ដុះពីមីងទឹកដើម្បីទុកឲ្យវាស្រស់ទឹកលាងសណ្ដែកបណ្ដុះដាក់ចូលឲ្យស្រស់ទឹកឥឡូវគ្រឿងរបស់យើងធ្វើរួចហើយហើយយើងចាប់ដើមលីងអង្ករលីងបុកដើម្បីដាក់ជាមួយជ្រក់របស់យើងយើងចាក់អង្ករលីងចា៎នេះគឺយើងលីងប៉ះនេះបងប្អូនបុកទាំងក្តៅហើយឆាប់ម៉ត់នេះគឺជាអង្ករលីងយើងបុកទាំងក្តៅទៅវាឆាប់ម៉ត់បងប្អូននេះលីងអង្ករខ្លួនយើងអញ្ចឹងມັນឆ្ងាញ់បងប្អូនជួបអង្ករតែញគេអង្ករលីងដឹងស្អីស្អីទេបងប្អូនឥឡូវយើងដាក់សាច់បដោះយើងជាមួយគ្នាហើយយើងដាក់ប្រសក់បន្ទាប់នេះយើងដាក់ការ៉ុតបងប្អូនយើងលីងពីនេះទៅហើយឆ្ងាញ់ចាឥឡូវយើងចាប់ដើមដាក់ទឹកត្រីយើងដាក់អំបិលបន្តិចទៀតយើងដាក់ស្ករសបងប្អូនដាក់ទឹក2ស្លាបព្រាយើងដាក់ប៊ីចេងបន្តិចចាឥឡូវយើងច្របល់ចូលគ្នាសពបើយើងច្របាច់លាយសពហើយស្ទើរជូរយើងថែមក្រូចឆ្មារបន្ទាប់មកយើងដាក់អង្ករលីងនេះ
តោះមកខ្ញុំបាក់ចិត្តទេចាឥឡូវយើងបកត្រីឆ្អើរឬក៏មួយត្រីស្រស់យើងក៏បានដាក់លាយមួយជ្រក់ហើយបកឆ្អើរទៅនេះលឿនចាឥឡូវយើងចាប់ផ្ដើមដួសជាមួយជ្រក់របស់យើងនេះត្រីឆ្អើរគឺយើងអាចធ្វើខ្លួនហូបបានភ្លាមមកបងប្អូនជ្រក់ពេញប៉ោះវាជាការងារគាត់ថាឆ្ងាញ់យើងគ្រាន់តែយូររឿងលីងអង្ករលីងយើងដាក់ជាមួយត្រីអាំងយើងមួយបាត់ទៅពងឆ្ងាញ់អូនបងអូនជក់ពេញប៉ោះឆ្ងាញ់មែនតើយើងអាចយកទៅដាក់ក្នុងទូទឹកកកដើម្បីឲ្យត្រជាក់វាកាន់តែឆ្ងាញ់ហើយស្ងាញ់